ABC អន្តរកម្មពិសេស 107.5 និង 92.7 ខ្ញុំបានចាក់អេរួមជាមួយនឹងកានីកាចា៎កោះកុងហើយនឹង CK ចា៎បាត់តោះលីងចាំមុននេះបាត់តោះលីងចាថ្ងៃនេះអារម្មណ៍ល្អតែសួរយកមីងគេងលក់ចាបើសិនមិញមានបញ្ហាសុខភាពទៅធ្វើ acquisition អាលៀងឈាមចាអូយធ្វើវាទៅមួយជើងវាត្រូវ 3-4 ថ្ងៃគេឲ្យធ្វើម្ដងណាហុយណែអញ្ចឹងយើងទៅហើយយើងទៅមកជើងយើងធ្វើមកជើងហុយវាខាតវាខាតជើងហ្នឹងយល់ទេចាអញ្ចឹងទៅមកជើងធ្វើ2ដងហ្មងទៅអូហើយគេព្រមធ្វើឲ្យដែរគេថាមានបញ្ហាជើងមួយជើងពីរគេប្រាប់មុនណាតែទល់ឈ្នះអត់នៅរឿងមួយអត់តែប៉ិនប៉ិនចៃមិនទុំមិនឈ្នះចាអាគេឲ្យអាទឹកអំបិលហ្នឹងគេអាស្រោមហ្នឹងអាទៅលើគេលាយអាគីឡេសិនហ្នឹងគេលាយដាក់ទៅនឹងគេក្នុងមួយម៉ោង20នាទីទៅគេឈឹងហ្នឹងអាបូមចេញម្ដងលឿនទៅហ្មងអាហ្នឹងអូសូនហ្នឹងលាងឈាមអូសូនតែនេះគេលេសិននេះបាញ់បញ្ចូលបញ្ចូលក្នុងសរសៃឈាមដើម្បីឲ្យវាទៅគៀបអាសំណអាពួកលោហៈធ្ងន់ទាំងឡាយនឹងចេញពីឈាមហើយបញ្ជូនទៅតាមលិមូហើយបញ្ជូនទៅតាមណែបណ្ដុំរបស់យើងចាចាអញ្ចឹងវាត្រូវការកលៀនត្រូវខ្លាំងអីត្រូវខ្លាំងដែរទើបតែធ្វើ3ថ្ងៃម្ដងបានការពឹកគេមួយអាទិត្យម្ដងមួយអាទិត្យម្ដងមួយអាទិត្យមួយចោលប្រិមិតមិនបានរួចដល់តែធ្វើ3ដងតែយើងអត់ខ្លាំងគេប្រាប់ថានឹងមានបញ្ហាអញ្ចេះចុះមួយវា3 4 5គេប្រាប់មុនបើអត់ប្រាប់មុនភ័យងប់ចាអត់បញ្ហាណាមួយថ្ងៃនឹងស្រួលខ្លួនហើយមានកម្លាំងនិយាយឡើងវិញហើយអូយមានក្រហមតែតយ៉ាងណាចាក្រហមតែតគីឡូក្រហមចឹងហើយលើសឹកផ្លៃម៉ែមិនអូគីឡូផ្លៃមែនតើណាវាក៏អានគេហៅក្រហមតែតណាចាតែក្រហមប៉ាំងហ្នឹងក្រហមប៉ាំងវាអានេះក៏តែតហ្មងក្រហមក៏តែតហ្នឹងហើយដល់ពេលចូលឡាយហ่ะក៏តែតទៀតលោកគ្រូចាចូលអីគេចូលយីចូលឡាយហ่ะតែតែតទៀតចូលឡាយឬក៏តែតទៀតចាមកធ្វើតែតឲ្យមើលទៅលឺឥឡូវនោះតែតខ្លាំងចង់លេងតាម CK ឥឡូវហ្នឹងចាខ្ញុំឡើង slow ទៅគេមិនໃຫຍ່រឿង slot card អីគេចង់និយាយឥឡូវពាក់ពណ៌តែតតែតតែតអូចាំប៉ិនចាអ្នកលោកប្រាប់ថាណែពាក់ពណ៌ក្រហមទៅវាលេចវាឃើញលេចសាច់យើងចង់ឃើញថាសើរឿងសអញ្ចឹងណាលោកគ្រូណែសតអ្នករៀងសដែរអ្នកខ្មៅដាក់ក្រហមលេចបាត់មិនមើលឡាយឃើញគីឡូអត់ទេជាជើងមិនយ៉ាងដូចអាគីតជើងទីហ្នឹងនឹងចាំគេឡើងស្លូតលោកគ្រូស្លូតទីមុំគេតជើងឯដើរពោះពោះណាអឺនឹងគេលោកចាឡើងតពួងអូយទងតែជើងឯដែរអូបសំដាច់ចាតែការបឋមនៅក្នុងកម្មវិធីមកនេះអរគុណតដល់ខាង Medphone ចា Medphone Super បដូរលុយលោកអ្នកបដូរលុយបានកាន់តែច្រើនជាងមុនឥឡូវលោកអ្នកបដូរលុយ1ដុល្លារបានរហូតដល់$150ដែលប្រហែលនៅ3000នាទីឬទៅនៃអ៊ីនធឺណិត6000មេហ្គាបៃដែលមានសុពលភាពរហូតដល់7ថ្ងៃដើម្បីបដូរលុយសូមចុចផ្កាយ6236ផ្កាយ100ត្រង់ជ្រុងដូចចុចបញ្ជូនវត្តមានបន្ថែមសូមហៅទៅកាន់ Call Center 1777 Medphone កាន់តែចិត្តស្និទ្ធអរគុណតដល់ខាង Exo ចា Exo ជាប្រេងរំអារ៉ាប់មុនគេបង្អស់ដែលផលិតទៅតាមតម្រូវការប្រភេទម៉ូតូនៅកម្ពុជាគឺមាន Exo ក្រហមសម្រាប់ម៉ូតូចង្កឹះលេខ Exo K សម្រាប់ម៉ូតូថ្មី Exo បៃតងសម្រាប់ម៉ូតូអូតូតាក់តងលេខទូរស័ព្ទ011 995 996 Exo ថាមពលប្រេងឌូបៃអរគុណតដល់ខាង Vigo App ជាកម្មវិធីម្នាក់ឯងក៏មិនអោយគេក្អែងផងអោយក្អែងណាចាចាចាកុំមកហើយអត់ចេះទីអានទីអីណាចាំតែគេចាចូលឲ្យគេទីមិនបាយកាន់ក្តាស់យើងទៅទាំងអស់ហើយចុះណាដឹងបរិដល់អស់កូនតែម្នាក់ឯងរហូតសឹមសឹងគេចាចា
ហើយកញ្ញាអរគុណអូសិលាចាជុំឯងអរគុណហើយនឹងមានមកវិញអត់មានហ្នឹងអត់សូនតាចាំដងទៀតដល់វាងាប់ហើយ we go up ជិះកម្មវិធីតាក់ស៊ីវិញ go up មិន we go up we go up ជិះកម្មវិធីតាក់ស៊ីជិះតាមរយៈទ្រជិះតាមតាមរយៈទ្រសាប់ដែរដែលគ្រាន់តែចូល download app ឬតាម Play Store និង App Store ធានាសុវត្ថិភាពរហ័សនិងទំនុកចិត្តខ្ពស់កុំអារម្មណ៍ទោះនៅទីណាកន្លែងណាក៏ដោយ we go up ទៅទទួលលោកអ្នកដល់ទីកន្លែងដោយមិនដោយគាត់ជិះកឡូម៉ែត្រក្នុងមិនចាំបាច់ចំណាយពេលឈរតថ្លៃទំនាក់ទំនងទូរស័ព្ទ0965 606 660 69 606 606 we go app ហៅតាក់ស៊ីជិះកោះកូពេលបានស្អាតយងចា095ឬក៏0969 660 660 we go we go កំពុងទៅសុំជំនួយគេហើយចាចុះ50%មកបុន ABC បងមកភូមិ ABC បងជើងផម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 ណាផមណាផមណាមកវណ្ណរាសួរសឹងអីសួរអីទេកូនកូនគាត់ចង់ឲ្យមានភាពតាក់ទាញចាចាំនិយាយថាតើតើយើងនិយាយខុសខ្លះទៅទៅគេចាប់អារម្មណ៍ហ្នឹងហើយចាតែគេនៅសារ៉ាត់អាមេរិកឲ្យពូម៉ាក់គេសរសើរគ្រប់គ្នាគេស្ទះដៃអួយតើចៃជ្រៀងជាងជាងជាងចម្រៀងបកកែគឺបកកែអួយចៃអឺអើយអញជាងប្រុសមែនណាមនុស្សអត់ដឹងខ្លួនទេណាយល់ហើយគេសរសើរទៅអឺអញជាងប្រុសមែនហ្នឹងមិនគួយកើតដល់ដល់ខ້ອຍឡើងគេប្រាប់ចេះគេប្រាប់ថាអ្នកចម្រៀងអន់បបណ្ណាក៏ដោយគេមានជ្រៀងអាធូនសំឡេងត្រូវជាមិចជាមួយនឹងតន្ត្រីណាគេមានត្រូវខ្លះខុសខ្លះខុសខ្លះត្រូវខ្លះយល់ទេចាដល់ចៃដែលថាបកកែបកវាជ្រៀងម៉ែវាខុសអាទាំងអស់អត់ត្រូវអីមួយហើយបានមើលអសោះទៅជ្រៀងហ្នឹងគេខំសុទ្ធសុទ្ធខំភ្លេងភ្លេងទៅខំសំឡេងសំឡេងរបស់យើងវាត្រូវមិចជាមួយតន្ត្រីយល់ទេចាតែអត់ចេះជ្រៀងនេះយ៉ាងហោចណាស់ក៏មានត្រូវការខុសខ្លះដែរតែសម្រាប់ចៃខុសទាំងអស់មិនគេទៅសាទៅជ្រៀងអូចុះគេចេះទៅសាទៅយើងនិយាយអំពីអានេះមានរង្វាន់ប្រិមិត្តអេលោកគ្រូនេះស្ពតមួយទៀតចាអូសេឡាអូសេឡាមកចាឡាដែលថាឧបត្ថម្ភតែលោកគ្រូចាអូសេឡាតែធម្មជាតិ 100% ជួយរសាសម្ភារឈាមនិងចលនាបេះដូងតែតាំងតអូសេឡា0159842152ចាអូសេឡាអស់ហើយណា pH 8.5 pH 8.5 បើសិនអ្នកវិជាការខាង anti aging គេមកនិយាយនឹងគេនឹងដឹងថាទឹកនោះវាសំខាន់ខ្លាំងណាស់មិនមែនទឹកវាសំខាន់ខ្លាំងណាស់ប៉ុន្តែយើងយល់ឃើញថារបស់ថោកថោកញ៉ាំអីក៏បានដែរចូលតែបាត់ស្រេកទឹកឲ្យតែទឹកតែទឹកនេះគឺសំខាន់ជាពិសេសគឺ pH នឹងឯង pH 8.5 គឺល្អបំផុតហើយប៉ុន្តែយើងអត់ដឹងថាអតុល្យភាពរាងកាយរបស់យើងនឹងវាខ្វះវា pH វាខ្ពស់ជាងឬវាទាបជាងហ្នឹងហើយដល់ពេលយើងចេះតែញ៉ាំចូលប៉ុន្តែល្អជាងដែលយើងញ៉ាំទឹកដែលអត់មាន pH ដែលយើងអត់ដឹងអានេះយើងដឹងថា 8.5 ចា៎តែប្រាប់ដាក់ថាទឹកនឹងវា 8.5 អូសិលាណាយើងអត់និយាយនឹងទឹកទេថ្ងៃនឹងប្រវត្តិបានលម្អិតមកតែយើងនិយាយអំពីតួលេខ120តួលេខ120មកពីណា120 ឆ្នាំរស់នៅធ្វើម៉េចឲ្យបានយើង120ឆ្នាំក៏ត្រូវ120តួលេខពាក្យថា120នេះអ្នកណាប្រាប់មិនបានមនុស្សយើងរស់នៅបាន120ឆ្នាំគេព្រោះដោយសារតួលេខ120នោះមកពីណាមកពីអ្នកវិទ្យាអីគេមកពី STEM ចាក់ STEM cell អូមកពីណាមកពីណាអ្នកស្រាវជ្រាវគេហៅឃើញថាមនុស្សត្រូវទៅរស់នៅដល់យុគ120ហើយចាំមិនពួកយើង60 70យើងស្លាប់អស់ហើយមកយើងអត់ធ្វើតាមគេយើងអត់ថែសុខភាពខ្លួនឯងចាំថាតែបានតួលេខ120អ្នកណាគេអ្នកឆែកឃើញអាហ្នឹងអឡូ ABC ចង់ឲ្យដឹងថាវាតួលេខ120មកពីណាអឡូដឹងមិនដឹងពីលោកគ្រូឥឡូវតើណាក៏គ្រប់ប្រៀបដល់ខ្ញុំ120
ចាចាអីក៏ប្រកាសថាខ្ញុំក៏120ដូចគ្នាហេតុផលដែលប្រាប់ថា120តែត្រូវធ្វើឲ្យបានធ្វើឲ្យបាននឹងគឺលៀងពឹសពលចេញពីក្នុងខ្លួនកុំចាំពឹសពលចូលទៅមែនជាតែញាត់ហ្នឹងហើយខកខកចូលមានន័យថាដល់ប្រាក់120ហ្នឹងតែខ្លួនឯងហ្នឹងមិនមែនតន់120នៅឡើយទេលោកគ្រូហ្នឹងទៅហ្នឹងកាន់នឹងឈ្មោះទៅ120តែធ្វើមិនដើម្បីឈ្មោះទៅ120ហើយតួលេខ120នេះអ្នកណាអ្នកប្រាក់មកអត់ដឹងតួលេខដែលសួរសួរចេះសួរថារូបមន្តរបស់អ្នកវិទ្យាសាស្ត្រគេប្រាប់ថាឲ្យយកអាយុរបស់មនុស្សយើងគុណនឹង5តួលេខ5ណាដូចគេចង់ឆែកតម្ងន់ឆែកសុខភាពនៅកម្ពុជាតម្ងន់ទៅអត់ទេខ្ញុំចេះតាំងអាយុ13គុណ5គេប្រាប់ថាវាត្រូវគុណនឹង5តែគុណយ៉ាងម៉េចតែតួលេខ5ហ្នឹងមកពីណាហើយយកអីទៅគុណនឹង5អីទៅគុណនឹង5ចាធ្វើអីចេញអីមិនគុណនឹង5គុណនឹង5តែ5ហ្នឹងវាមកពីណាអូនឹងតែចង់សួរចាលោកគ្រូអានឹងតែចង់សួរកពោះកូនកពោះតួលេខ5តួលេខ120មនុស្សយើងអាយុ120មកពីណាហើយតួលេខឲ្យគេឲ្យគុណនឹង5នឹងគុណពីស្អីដឹងយកស្អីទៅគុណនឹង5នឹងចេញយកស្អីដែលទៅគុណនឹង5នឹងស្អីគេ5នឹងមកពីណាចុះមិនបានគេមានអរូបមន្តគុណនឹង5ហ្នឹងហើយទើបកំពុងតែសួរប្រិមិត្តអូតិគុណមួយសល់5ឯងសល់5អឺចិត្តត្រូវត្រូវហើយអូចិត្តត្រូវចាគេគុណនឹង5នឹងគឺរយៈពេលដែលរួមភេទអើយមិនដែរតែគ្រូបានរួមភេទតែគុណនឹង5មានអារួមភេទ5ដងមែនអូបាយបាយអើកូនមិនជួយឆែជាបន្តបងប្រិមិត្តនៅសារ៉ាអាមេរិកដឹងច្រើនជាងពួកយើងប្រកាសខ្លាំងទៅឡើងវាយូរឡើងអីនេះនិស្សិតរបស់8បើយើងដឹងរឿងនឹងច្រើនតួលេខ5មកពីណាតួលេខ120មកពីណាហេតុអ្វីបានជាគេឲ្យគាត់នឹង5ហេតុអីពាក់ព័ន្ធជាមួយនឹងការរួមភេទងប់លោកគ្រូឲ្យខ្ញុំអូឲ្យតាំងពីអាយុ13ឆ្នាំ$100សម្រាប់ប្រិមិត្តបង$100សម្រាប់ប្រិមិត្តដែលឆ្លើយត្រូវអូយទៀតហើយអ្នករៀនប៉ែតហើយមិនគេក៏ប្រាប់អ្នកអឺហើយបានអាយុនៃការរួមភេទពាក់ព័ន្ធជាមួយនឹងការរួមភេទចាប៉ាលោកគ្រូអីអាហ្នឹង make up ឲ្យចៃអីវិញមកមើលឲ្យជ្រីកខ្មៅម្នាក់ឯងចាំលោកគ្រូអឺឲ្យពេលទៅចៃ make up ស្អាតខ្ញុំនិយាយទៅណាចាំមើលខ្ញុំយកឡាយលោកគ្រូមែននេះកូននឹង5យកថាម៉េចតិចវាកាលជា5អីសេងដល់អារួមភេទហ្នឹងវា5ហីតែអារួមភេទខ្លាំងណាស់មែនមានតែថាម៉េចមិនខ្ញុំលើកគ្រូភេទមិនចេញ5ហ៎ហើយចាំបងគ្រូនិយាយថារួមភេទ5ចាំមានរួមភេទ5ដងអាយុនៃការរួមភេទនៃកញ្ញាលឹងចាប់ដើមងាប់ហើយញ៉ាំតាំងពីអាយុ13ឆ្នាំហើយអាកូនអានេះតាំងបីដងចិត្តត្រូវឯងកាន់តែចិត្តត្រូវចាំថាចេះយើងអាយុមែនទេយើងរៀបការអាយុ20ឆ្នាំយើងចាប់ដើមយីអាយុ20ឆ្នាំតើការ៉ាអូខេអូស្តាតែទៀតអូខេមកឡានឫសាលេប្រូខ្ញុំមកចូលដើម5រៀលវិញចូលដើមយក5មើលអូដល់រៀលហើយឥឡូវបាច់តាន់យកច្បាស់ទៅអ្នកគ្រូឥឡូវអត់ដល់យល់ហើយក៏បានយល់សិនក៏បានយល់មានណាចង់អាយុវែងដូច CK មានរំភើបពីអាយុហ្មងអើយដាក់ព្រោះមិនវាស្មៃថាបាញ់ដាក់អត់ទេមានណាខ្ញុំចាក់កុនកុនលេងទៅនេះលោកគ្រូយក13កូន15ប្រហែល13កូន15ដល់15កាន់1 5ដល់5 65 65 65ងប់ CK ចាំរួមភេទ30គុណ5ហ្នឹង150អូចាញ់អាយុវែងចាញ់អេ13គុណនឹង5លហើយតែគ្នាទេតែ13គុណនឹង5អូក៏ប៉ះលេងទេ
ឧទាហរណ៍ថាយើងនៅអាយុ25ឆ្នាំយើងចូលខ្លួនឥឡូវបើខ្ញុំ27 24ឯងតែយើងទៅបានរួមភេទទេអាហ្នឹងមករួមភេទអាយុ24ហើយបងអាយុ90ឆ្នាំអូយកូនហើយទៀតចឹងបើខ្ញុំមកខ្ញុំ25ដែរគេ19ក៏កងរួមភេទអាយុ19អូយខ្ញុំទៀតណាស់នៅសិនអត់អត់ណាស់ខ្ញុំមិនដាក់រួមភេទណាខ្ញុំដាក់រួមភេទចាំមិនដែរ19ខ្ញុំអាយុ19ឆ្នាំតើតរួមភេទទេលោកអូបាទមិនថាបងអូនយ៉ាងយូរអត់ទេអត់ទេព្រោះបងបារាក៏និយាយថាចាកងលើកកងបាទអាពួក ABC សាពួកស្រែកត្រហើយហ៊ីវវាថាហើយវាស្រែកឃ្លៀងខ្លាំងជាមួយនឹងប្រមាចារីរបស់បារោះព្រោះវាយល់ឃើញថាបានប្រមាចារីរបស់បារោះអាយុ20ឆ្នាំចាំប្រយ័ត្នខ្លួនក៏កងមែនតើណាបាទប្រយ័ត្នខ្លួនចាំនិយាយថាបើព្រោះមែនតើមានអីណាមែនលោកគ្រូតាដឹងឲ្យពេលកោះកងលោកគ្រូពេលអាពេលកុំជឿខ្លួននំនំគ្នាច្បាស់ខ្ញុំឡាយយកឡាយនឹងឲ្យមើលហើយសុំទៅគេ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 ធ្វើឡើងចឹងធ្វើអីបងគ្នាធ្លាក់ដាក់ជួយបើយើងមិនសំដាយឲ្យគេសោចតាមានប្រិមណាក៏ចង់មើលអូយអូនឯងនិយាយត្រូវចាឯងឯងពួកឯងស្គាល់ប្រកាសសំដាយទៅក៏គេសំដាយអាគីឡូអាគីឡូចូលខាងដែរអាគីឡូចាក់ហូរគេឆ្លោះគ្នាទៅអាគីឡូមកចូលចូលរឿងនៃវិជាការតំប្រៃសេះនឹងគោរួមអរិយអត់ដឹងនេះពួកតំពីអៀងទាំងឡាយគឺអាយុ120គេយកពេលដែលពេញវ័យហើយគឺ20ឆ្នាំ20ឆ្នាំគឺពេញវ័យហើយអ្នកណាអាយុ13ឆ្នាំរួមភេទអានឹងអាយុខ្លីអូខ្លីចាំអូខ្ញុំចេះតកុនកុនហ្នឹងមិញណា20រួមខ្ញុំសាកហ្នឹងណាដូច្នេះមកគេយកតួលេខ20ឆ្នាំគឺពេញវ័យពាក្យថាពេញវ័យមានន័យថារួមភេទបានមានបន្តកូនចៅបានគឺអាយុ20អញ្ចឹងគេយក100គេយក20ហ្នឹងគុណនឹង5សនួរសួររង្វាន់100ឡាននោះមានមួយទៀតសួរថា5ហ្នឹងបានពីណាហ្នឹងហើយឆាពងឆា5ណាមានហ្នឹងឲ្យប្រិមិត្តឆ្លើយអូខ្លាំងមកពីបើឆ្លើយត្រូវច្រើនគ្នាលុយត្រូវចាយគ្នាអាយុអើកុំឲ្យជាលុយឯងឲ្យដាលីងកោះកុងវិញហ៎ឲ្យដាលីងកោះកុងវិញហ៎ណាយណាយណាយដាលីងកោះកុងមកគ្នាសបត់មួយសបត់មួយទៅកោះកុងទៅវិញទៅមកចាណាយើងនិយាយយើងមានឡានកោះកុងចេញមក11យប់ទៅភ្លឺនៅកោះកុងហើយចេញពីកោះកុងមក11យប់មកភ្លឺនៅភ្នំពេញរៀងរាល់ថ្ងៃតែឥឡូវអត់ទាន់មានទេឲ្យសបត់មួយម្នាក់បើអ្នកណាទីត្រូវអាតួលេខ5មកពីណាតែអត់ឆ្លើយទេណាចាំពាក់ហើយចាំឆ្លើយហ្នឹងហើយនឹងគឺពាក់ព័ន្ធជាមួយនឹងសុខភាពដែលចាយជំរាបជូនណាបើសិនណាជាបងប្អូនធ្វើអ្វីទៅតាមដែលអ្នកវិទ្យាសាស្ត្រខាង anti aging ឬគេហៅថាខាងអ្នក alternative medicine នឹងគឺយើងអាយុ120ឆ្នាំបើចង់120ឆ្នាំចាំបាច់ត្រូវតលៀងពឹសព្រោះខ្លួនប្រាណរបស់យើងពោពេញទៅដោយពឹសសិតតពឹសពលហើយនឹងលោហៈពេញខ្លួនពេញខ្លួនចាំបាច់ត្រូវតលៀងអារម្មណ៍អារម្មណ៍គឺមួម៉ៅអត់បានក្តៅអាហារអត់បានខឹងអត់បានអីអត់បានចា៎ដូចហើយនឹងអាហារយើងត្រូវតែញ៉ាំអ្វីដែលញ៉ាំអាហារជាថ្នាំមិនមែនញ៉ាំថ្នាំជាអាហារទេកាលណាបងប្អូនញ៉ាំថ្នាំជាអាហារគឺអត់មានផ្លូវរើសគឺត្រូវទៅតាម60 70ឆ្នាំបាត់បងជីវិតព្រមឆ្លើយហ្នឹងហើយព្រមឈ្មោះថាបងប្រមមន្តឿនព្រោះខ្ញុំបានតាមគាត់ទេណាគាត់និយាយថាអញ្ចឹងម្រាមដៃទាំង5ជាអ្នកប្រព្រឹត្តអា5ហ្នឹងបានមកពីម្រាមដៃហើយជាអ្នកអត់យល់លេខគ្រូគាត់និយាយមានន័យថាមិនជើអនិច្ចានេះចាំងវិវត្តសង្ខារៈអូកាត់ចាប់យាយថាបាទគ្រូអីគេអើអើយហ៎មានអ្នកមកគ្រូទីបងខ្លួនកាន់ក្បាលមីក្រូនិយាយទៅរឿងចឹងសួរតាកាន់ក្បាលមីក្រូមកខ្ញុំទេរ៉ាកាន់មើលក្តាប់ក្បាលមីក្រូមកក្តាប់ឲ្យណែន
អឺនឹងមរិមបានរមើ5ហើយក្បាលមីក្រូនឹងស្អីគេដឹងអត់ទេក្បាលមីក្រូក្បាលមីក្រូអូគ្រូក្បាលមីក្រូក្បាលមីក្រូអូយទៅស្វីណាណាអូលួយលោកបងសុំ CK កាន់ក្បាលមីក្រូបងម្នាក់ឯងគ្រូថ្ងៃហ្នឹងអូលួយលោកអាឡូអូយនេះគាត់ដាក់នេះបងសុំសូឡានេះអឺបងសុំសូឡានេះក៏ដាក់ថាអឺ5ហ្នឹងមកពីគេតម្រូវឲ្យមួយសប្តាហ៍គេមួយគ្នាបាន5ថ្ងៃហើយអត់មែនទេមកចង់បានកូនគឺត្រូវរួមភេទឲ្យបាន5ដងមិនអូយព្រះយាមចាស់អូយសុំបណ្ដាឥឡូវម្ដងទៀតឥឡូវម្ដងទៀតឲ្យ CK កាន់ក្បាលមីក្រូចាអឺប្រើមរៀមប្រហែល5មរៀម5រួចបើសិនណាយើងព្រៀបប្រដូចក្បាលមីក្រូជាអ្វីមួយហ្នឹងគេហៅអីជាលោកគ្រូមីក្រូទៅជាមីក្រូហ្នឹងឯងអាយពូអានេះវាភ្លឺភ្លឺហ្នឹងឡើងឯងទៅធ្វើមិនចាអូចាប់ទៅមីក្រូមែនលោកគ្រូនេះមីក្រូនេះបងឲ្យព្រៀបឥឡូវចេះឥឡូវអើកកងថាមិនកកងថាមិនលោកគ្រូយកមីក្រូព្រៀបធៀបទៅនឹងអាអឺបរោះបរោះជួបមិនដឹងចឹងអាយខ្លាចឯងព្រៀបទេអំពូអំពូអូអាយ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 អូវាកដៅវិញចាប់ដំកដៅចាប់ដំកដៅបាញ់ញើអូសម្រាប់សិនចាចាំតិចទៀតចាំតែបន្តសិក្ខាសំខាន់បាទឆ្លើយតាត់បានទេលោកពូខ្ញុំសុំឈ្មោះពូមកអូចាគាត់បាត់បាត់ហើយហ្នឹងហើយគាត់និយាយមកចាគាត់ថាគាត់ដឹងឯអា5ហ្នឹងក៏បានពីណាហើយគាត់ដឹងអាហ្នឹងតាំងពីគាត់យូរ7ឆ្នាំមកហើយគាត់ថាអូយពូនិយាយមកខ្ញុំអីគាត់ថាអឺគាត់ណាចាអញ្ចឹងអញ្ចឹងតាំងពីយូរ7ឆ្នាំអូហើយគាត់ថាអា5ដែលលោកគ្រូសួរបានពីណាបាទបាទបាទអត់ទេវាប៉ះពាល់ក្មេងណាបើគាត់និយាយយើងយើងបាញ់និយាយតអឺគ្រូនិយាយវិជាការតាវាវាមិនមែន7អឺមែនតែអញ្ចឹងណែវាតែទៅអត់ទេគេតោះតោះ break break ចាអូប្រែបន្តតែម្ដងចាពីកម្មវិធីអញ្ញាសំពេសម្រាប់ប្រភេទសិតដែលការបឋមនៅក្នុងកម្មវិធីម៉ងនេះអរគុណតាដាក់ខាង Medphone Super បដូរលុយលោកអ្នកបដូរលុយបានកាន់តែច្រើនជាងមុនហើយលោកអ្នកបដូរលុយ1ដុល្លារបានរហូតដល់150ដុល្លារដែលប្រហែលនឹង3000នាទីឬតំណៃអ៊ីនធឺណិត6000មេហ្គាបៃតដែលមានសុពលភាពរហូតដល់17ថ្ងៃដើម្បីបដូរលុយសូមចុច Sky 6236ផ្កាយ100ត្រង់ជុតរួចចុចបញ្ជូនព័ត៌មានបន្ថែមលោកអ្នកអាចហៅទៅខាន Call Center 1777 Medphone កាន់តែជិតស្និទ្ធចាពីកម្មវិធីអញ្ញាសំពេសម្រាប់ប្រភេទសិនចាឆ្លើយសំណួរឬវគ្គក្រោយទៀតប្រហែលអ្នកស្ដាប់បើយើងជួយ share វីដេអូនេះផងសម្រាប់អ្នកដែលគាត់ចូលមើលពេកលោកគ្រូអាចារ្យអេហើយជួយ like និង follow ផងដើម្បីឲ្យគ្រប់ពេលមានការ like បើពេកលោកគ្រូអាចារ្យអេប្រហែលអាចចូលទៅមើលបានណោះហើយលោកអ្នកដែលគាត់ត្រូវការកំងទិញនៅក្នុងអាហារបំពេញសុខភាពបែប ABC គឺមានសេវាកម្មដឹកជញ្ជូនដល់ផ្ទះនៅក្នុងមុខផលិតផលសុខភាពអាចតាក់ទងមកកំងទិញនិងសាកសួរព័ត៌មានបន្ថែមនៅខាងក្រៅបានលេខទូរស័ព្ទរបស់ CK គឺ0983232230983232 និង call center 0720300 0720300ឬក៏លោកអ្នករកទិញបាននៅគ្រប់សាខា23ដុល្លារផ្ញើ23ដុល្លារនៅខាងមុខវិទ្យុ ABC ផងម៉ាត់របស់យើងគឺបើក24ម៉ោងតែម្ដងចឹងលោកអ្នកដែលគាត់ធ្វើដំណើរឆ្លងកាត់ផេកថ្លឹងអាចចូលមកទិញអាវ៉ាន់ផលិតផលសុខភាពឬក៏ផេកជ្ជៈនិងអាហារគ្រប់ប្រភេទទាំងអស់នៅម៉ាត់វិទ្យុ ABC ផ្ទាល់ចាអរគុណតាគីលូចាសុំពីខាងបងនីបានដែលគាត់តែកតឹងមកគឺគាត់ប្រទះឃើញលោកយាយម្នាក់ហ្នឹងតែគាត់អត់ទាន់ប្រាប់ផិន PA គាត់ថាតិចទេគាត់យកលោកយាយទៅដាក់នៅសាខា23ដុល្លារ A10ហើយគាត់យើងនឹងផុសរូបលោកយាយនេះមួយផេក ABC នេះក៏ដែរ A10 ចាចាA10 នៅមុខកាលម៉ែតចាចាចាហ្នឹងហើយអរគុណដល់ប្រិមិត្តអ្នកស្ដាប់ ABC ពីកម្មវិធីអញ្ញាតសុំពេសម្រាប់មួយផ្លែសិនជួបលោកគ្រូចាឯនៅវគ្គក្រោយម៉ៃវីខ្ញុំទទួលលុយពីកូនយើងផ្ញើមកពីថៃហាឌូឡា
ตัวเองทุกวันด้วยลิ้นเจมินเห็ดลิ้นเจสกัดเข้มข้นในรูปแบบซอฟต์เจลมีส่วนผสมของวิตามินอีผลิตและนำเข้าจากประเทศเกาหลีรักตัวเองเลือกลิ้นเจมินส่งแนะนำสินค้ากันสมัยอีมันนี่ปีมัดโฟนញ៉ាប្រាក់ទូទាត់ការចំណាយបញ្ចូលទឹកប្រាក់តាមទូរស័ព្ទដៃគ្រប់ពេលគ្រប់ទីកន្លែងជាមួយភ្នាក់ងារក៏បានតាមទូរស័ព្ទដៃក៏បានរហ័សប្រើពេលមិនលើសពី15វិនាទីដោយមិនចាំបាច់ភ្ជាប់អ៊ីនធឺណិតបញ្ចូលទឹកប្រាក់ថ្ងៃនេះនឹងទទួលបានការបញ្ចុះតម្លៃ 5% សម្រាប់រាល់អតិថិជនមិត្តភ័ក្តិទាំងអស់ហើយនឹងមានឱកាសឈ្នះរង្វាន់ពិសេសជាច្រើនសន្ធឹកសន្ធាប់ e-money ងាយស្រួលនិងសុវត្ថិភាពព័ត៌មានបន្ថែមសូមហៅទៅកាន់868ដំណើរការដោយមិត្តភ័ក្តិ